គឺងាកទៅចាប់អារម្មណ៍វត្តមានរបស់តារាចម្រៀងលោកឆៃវរៈយុទ្ធវិញម្ដងចាសសង្កេតឃើញថាមួយរយៈពេលចុងក្រោយនេះគឺវត្តមានតារារូបនេះមានភាពមកមានញឹកក្នុងការចេញបទចម្រៀងថ្មីថ្មីចាសធ្វើយ៉ាងណាដើម្បីបំពេញនៅអារម្មណ៍ក៏ដូចជាធ្វើឲ្យអ្នកគ្រប់គ្រងរបស់លោកមិនមានភាពដដែលដដែលជាមួយនឹងបទចម្រៀងរបស់លោកនៅពេលថ្មីថ្មីនេះលោកឆៃវរៈយុទ្ធត្រូវបានក្រុមហ៊ុនឡានដល់3ឈ្មោះមួយបានជ្រើសរើសលោកធ្វើជា Brand Ambassador រថយន្តរបស់គេតែម្ដងហើយចង់ដឹងថាតើសម្រាប់ព័ត៌មានដែលតាក់ទងទៅនឹងលោកឆៃវរៈយុទ្ធថាមូលហេតុអ្វីបានជាខ្លាយទៅជា Brand Ambassador ចាក់រថយន្តដល់3មួយនេះហើយថាតើការងារសិល្បៈរបស់លោកយ៉ាងណាសូមអញ្ជើញលោកអ្នកទស្សនានៅកិច្ចសម្ភាសន៍របស់លោកឆៃវរៈយុទ្ធរួមជាមួយនឹងក្រុមការងារដូចតទៅតបពីយើងរួមដៃគ្នាចាប់ដៃគ្នាពីថ្ងៃនេះទៅខ្ញុំនឹងជាមួយក្រុមហ៊ុន Chevrolet គឺធ្វើឲ្យរឹតតែខ្លាំងនៅក្នុងទីផ្សារកម្ពុជាបើនៅតែទីផ្សារចំណងរបស់យើងមកកំពុងតែចរាចរហើយកំពុងតែផលិតច្រើនមែនតើហើយអ្វីដែលជាពិសេសគឺខ្ញុំបាននៅ Chevrolet ដែលគាត់បានជ្រើសរើសខ្ញុំជាអគ្គរដ្ឋទូតសុឆន្ទៈដែលភាសាអង់គ្លេសគេហៅ Brand Ambassador នេះបាទតំណាងឲ្យក្រុមហ៊ុន Chevrolet នេះបន្ថែមទៀតលើអ្វីដែលដែលខ្ញុំមានបាទអញ្ចឹងហើយរបស់លោកឆៃវរៈយុទ្ធអាចនិយាយបានថានេះគឺជាផ្លែផ្កាថ្មីមួយបន្ថែមពីលើការងារសិល្បៈដែលលោកមាននាពេលបច្ចុប្បន្នហើយយើងក៏សង្កេតឃើញថាវត្តមានរបស់តារាកម្ពុជានាពេលបច្ចុប្បន្ននេះគឺពួកគាត់មានទីផ្សារក្នុងការបកស្រាយបទចម្រៀងចាក់ការចុះខុនសឺតនានាហើយនៅក្នុងនោះក៏តែងតែមានបណ្ដាក្រុមហ៊ុននានាដែលមកវិនិយោគនៅកម្ពុជាជ្រើសរើសពួកគាត់ធ្វើជា Brand Ambassador ប្រចាំនៅផលិតផលរបស់ពួកគាត់នីមួយនីមួយផងដែរចាអរគុណទស្សនិកជនយើងខ្ញុំក៏សូមអនុញ្ញាតបញ្ចប់សម្រាប់ព័ត៌មានរបស់លោកឆៃវរៈយុទ្ធត្រឹមតែប៉ុណ្ណេះ